តជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងចេញទៅមកឈុតទៀតហើយបងប្អូនទាំងលមកតែម្ដងបងប្រុសនៅខាងបៃលិនបងប្អូនគាត់ជាវជាមួយនឹងអធី155សេរីចាស់ជាមួយនឹងលមកមួយគ្រឿងបងប្អូនទៅខាងបៃលិនគឺស្អាតមែនតែនបងប្អូនអាចមើលបានស្រាប់ប៉ុងគឺប៉ុងសេរីថ្មីម៉ាស៊ីនអធីសេរីចាស់ជាមួយនឹងកង់កស៊ូថ្មីទៀតបងប្អូនហើយសម្រាប់លមកនេះបងប្អូនអាចមើលបានលមកគឺលមកសទាសទៀតស្អាតតែម្ដងបងប្អូនហើយសម្រាប់តម្លៃលក់ជូនបងប្រុសគឺត្រឹមតែ9លានជាងទេបងប្អូន9លានជាងយើងបាន155សេរីចាស់ជាមួយនឹងឈុតតឹងលមកទៅទៀតហើយបងប្អូនតម្លៃទុនធូធូគឺចេញទៅទៀតហើយហើយឈុតរបស់បងប្រុសគាត់លេងជាមួយនឹងស៊ីម៉ាំងមួយឈុតទៀតគឺអែមតែម្ដងស្អាតមែនតែនបងប្អូនសម្រាប់បងប្អូនដែលចង់បានជាមួយនឹងស្រីចាស់តម្លៃខ្ទង់8លានជាង9លានជាងទាំងលម្អយើងនៅមានស្តុកច្រើនទៀតបងប្អូនរੂរាន់ឡើងសម្រាប់បងប្អូនដែលចង់បានត្រូវការជាមួយនឹងកុយុនស្អាតស្អាតជាមួយនឹងស្រីចាស់ក៏យើងមានស្រីថ្មីក៏យើងមានដែរបងប្អូនតម្លៃទុនចាប់ពី7លានជាង8លានជាង9លានជាងទាំងលម្អគឺយើងនៅមានស្តុកច្រើនទៀតបងប្អូនដាក់មកអែមតែម្ដងសម្រាប់ឈុតបោអ៊ំប្រុសឥឡូវយើងរៀបចំហើយហីបងប្រុសគាត់រៀបចំចេញទៅដែរបងប្អូនហើយតោះឥឡូវយើងមកមើលជាមួយនឹងដៃមកទឹកបងប្អូនដៃមកទឹកយើងចេញទៅទៀតហើយដៃមកទឹក08បងប្អូនកង់កស៊ូគឺនៅស្អាតមែនទែនយើងរៀបចំឲ្យអ៊ំប្រុសហើយហើយសម្រាប់តម្លៃវិញគឺត្រឹមតែ180,000បងប្អូន180,000ថែមជាមួយនឹងខ្សែពានជូនគាត់មួយទៀតបងប្អូនគឺថាអែមតែម្ដងសម្រាប់បងប្អូនដែលចង់បានជាមួយនឹងតម្លៃទុនដៃសេរីចាស់07 08 09តម្លៃ1,000,000ជាង1,000,000ជាងបងប្អូនយើងនៅមានស្តុកច្រើនទៀតរੂរាន់ឡើងសម្រាប់បងប្អូនដែលចង់បានតម្លៃទុនហើយសម្រាប់បងប្អូនដែលចង់វាយដូរម៉ាស៊ីនចាស់យកម៉ាស៊ីនថ្មីបងប្អូនអាចតាក់ទងមកកាន់ហាងយើងខ្ញុំបានយើងមានសេវាកម្មវាយដូរកុយុនចាស់យកកុយុនថ្មីដូចគ្នាបងប្អូនចឹងរੂរាន់ឡើងសម្រាប់តម្លៃបងប្អូនអាចខលបញ្ជាក់ជាមួយហាងយើងខ្ញុំបានឬក៏បងប្អូនអាចឆាតចូលពេកក៏បានដែរបងប្អូនឬក៏បងប្អូនថាចង់ឡើងមកផ្ទាល់ក៏បានដែរបងប្អូនទីតាំងយើងក៏ងាយស្រួលរកទេនៅជាប់នឹងរង្វង់មូលនេះខ្សែសក់ផ្ទាល់តែម្ដងបងប្អូននៅក្នុងខេត្តបាត់ដំបងអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចខលសាកសួរបន្ថែមបានឬក៏អាចឆាតចូលក្នុងផេកយើងបានបងប្អូនអញ្ចឹងវីដេអូយើងមានតែប៉ុណ្្នឹងទេបងប្អូនអរគុណច្រើនសម្រាប់ការគាំទ្រអរគុណ